អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីក្រួយផ្ទុសការរិគុនប្រុងប្រិនដែលច័ន្ទឡាទៅខមមិនសុំជំនួយចៃដានាពេលនេះនាង chainId មុខប្អស្រីចាថាទៅច័ន្ទឡាបាននិយាយបែបណានោះក្រួយពេលដែលមានការរិគុនខ្លាំងឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអស់គ្នា ទស្សនកិច្ចជនមួយចំនួនធំពិតជាមិនទាន់ភ្លេចនៅឡើយទេកញ្ញាលៀងចាន់ឡានោះយ៉ាងណាមិញថ្មីៗនេះប្រិយមិត្តក៏ពិតជាបានដឹងរូយហើយថាចាន់ឡាធ្លាក់ខ្លួនជាពិសេសម្ដាយឈឺថែមទៀតផងដោយនាងកំពុងតែស្វះស្វែងជាខ្លាំងដើម្បីរកប្រាក់ឲ្យគ្រប់5000ដុល្លារក្នុងការវេះកាត់ព្យាបាលជំងឺអ្នកម្ដាយនាងស្វែងរកការងារធ្វើផងលក់ផ្លែឈើផង សុំជំនួយដោយត្រង់ត្រង់ពីមហាជនផងដោយឡែករឿងដែលគូអិច្ចអរំនោះអំឡុងពេលដែលអ្នកស្រីត្រីដាណាធ្វើការ Live វីដេអូនិយាយរឿងចង់បញ្ឈប់ការចេញបាញ់ចោលតាមប្រព័ន្ធអនឡាញនោះអ្នកស្រីកំពុង Live ស្រាប់តែច័ន្ទឡាទៅខមមិនថានាងខ្ញុំលៀងច័ន្ទឡាសុំអត់ទោសលោកជំទាវចិត្តធัวជួយប្អូនផងប្អូនចង់លក់ផលិតផលបង ហ bon, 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 si ើយម្ដាយប្អូនមានជំងឺមូហារិញមាត់ស្បូននិងដុំគីបងជួយប្អូនផងបងស្រីតោះជាបែបនេះក្ដីការស្នើសុំនេះលទ្ធផលមិនតាន់ត្រូវបានអ្នកស្រីត្រីដាណាធ្វើការឆ្លើយតបនៅឡើយទេយើងសង្ឃឹមថាអ្នកស្រីនឹងជួយប្អូនព្រោះនាងមិនបានសុំជាលុយនោះទេគ្រាន់តែចង់លក់ផលិតផលរបស់អ្នកស្រីតែប៉ុណ្ណោះ ក្នុងនោះផងដែរក្រោយពីឃើញបែបនេះមានមហាជនខ្លះមានការរិះគន់យ៉ាងចាស់ដៃទៅកាន់ច័ន្ទឡាឯអ្នកខ្លះទៀតក៏អណិតអសូរដល់ច័ន្ទឡាផងដែរដោយសារតែនាងជាកូនកាត់តញ្ញូរិះរោចគ្រប់វិធីដើម្បីព្យាបាលម្ដាយក្រោយការរិះគន់ជាខ្លាំងច័ន្ទឡាក៏បានចេញជាសារមួយបកស្រាយខ្លះៗថាមកពីនាងខ្ញុំមិនសុំលុយ꽌ព្រោះតែចង់ បានតែរបស់លក់នឹងចង់បង្កើតមុខរបរខ្លួនឯងដើម្បីចិញ្ចឹមជីវិតបន្តព្រោះមើលទៅសិល្បៈគឺសង្ឃឹមតិចណាស់អរគុណបងបងសាព័រមៀនអរគុណបងស្រីចិត្តធរដែលតែងជួយបងប្អូនខ្មែរយើងគាត់ជាអ្នកមានម្នាក់កើតចេញពីអ្នកក្រហើយអរគុណដែលគាត់បង្ហាញពីទឹកចិត្តល្អមិនប្រកាន់មិនអួតអាងពីជីវិតហៃសូគឺគាត់បង្ហាញតែគុណិតល្អល្អ នឹងជួយបងប្អូនមិនខ្វល់មិនលួយហន់នឹងការចេះជួយចាសអំឡុងពេលដែលអ្នកស្រីត្រីដាណាឡាយកាលពីថ្ងៃមុននោះលាងច័ន្ទឡាក៏បានចូលខមមិនសុំជំនួយពីអ្នកស្រីគឺសុំជួយលក់ផលិតផលរបស់អ្នកស្រីដោយសារតែខ្លួនកំពុងតែស្វែងរកថវិកាឲ្យគ្រប់ចំនួនក្នុងការវេះកាត់អ្នកម្ដាយរបស់ខ្លួន មកទល់នឹងពេលនេះអ្នកស្រីត្រីដាណាមិនទាន់មានការឆ្លើយតបឡើយចំពោះការីគុនពីសំណាក់មហាជនវិញចន្ទឡាក៏បានធ្វើការបកស្រាយខ្លះៗហើយគឺនាងមិនមែនសំលុយរបស់អ្នកស្រីត្រីដាណាឡើយគឺគ្រាន់តែចង់បានផលិតផលលក់ហើយបង្កើតមុខរបរសម្រាប់ចិញ្ចឹមជីវិតបន្តទៀតដោយសារតែសិល្បៈនាងមិនសូវមានសង្ឃឹមឡើយចាហើយតទៅនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច subscribe និងគណ្ដឹងដើម្បីទទួលបានពរមេនថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា